អាយុដំអភិសន្តិបណ្ឌិតនិងអ្នកសម្របសម្រួល UN ពិភាក្សាអំពីការពង្រឹងកិច្ចសហប្រតិបត្តិការនៅកម្ពុជា នៅរសៀលថ្ងៃទី20ខែឧសភាឆ្នាំ2024 នេះអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យលោក Joseph Suyer អ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជានិងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងមហាផ្ទៃអាយុដំអភិសន្តិបណ្ឌិតបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានលោក Joseph Suyer និងបានថ្លែងអំណរគុណចំពោះភ្នាក់ងារអង្គការសហប្រជាជាតិដែលនៅតែបន្តផ្តល់ការគាំទ្រដល់ប្រទេសកម្ពុជាតាមរយៈការធ្វើការយ៉ាងជិតស្និទ្ធជាមួយរាជរដ្ឋាភិបាលសង្គមស៊ីវិលដៃគូអភិវឌ្ឍន៍និងវិស័យឯកជនបាទតាមប្រមុខក្រសួងមហាផ្ទៃកម្ពុជាទីភ្នាក់ងារ UN បានរួមចំណែកក្នុងដំណើរការស្ដារប្រទេសកម្ពុជាក្រោយសង្គ្រាមរួមទាំងការពង្រឹងសមត្ថភាពជាតិការពង្រឹងលទ្ធិប្រជាធិបតេយ្យជាពិសេសការជួយគាំទ្រកម្ពុជាក្នុងការធ្វើមូលដ្ឋាននយកម្មគោលដៅសកលនៃការអភិវឌ្ឍប្រកបដោយចីរភាពឲ្យស្របទៅនឹងបរិការកម្ពុជាដើម្បីពន្លឿនការសម្រេចបាននូវរបៀបវារៈឆ្នាំ2030អាយុដំអភិសន្តិបណ្ឌិតក៏បានជម្រាបជូនលោក Joseph Suyer អំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជារួមជាមួយអង្គការសហប្រជាជាតិក្នុងកិច្ចសហប្រតិបត្តិការលើវិស័យអាទិភាពមួយចំនួនរួមមានអភិបាលកិច្ចនៅថ្នាក់ក្រោមជាតិសុវត្ថិភាពផ្លូវថ្នល់ការប្រឆាំងហិង្សាផ្នែក Gender បម្រែបម្រួលអាកាសធាតុសន្តិសុខស្បៀងអាហារកិច្ចការពារសង្គមជាអាទិជាការឆ្លើយតបលោក Joseph Suyer អ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាបានសម្ដែងការអបអរសាទរជូនអាយុដំអភិសន្តិបណ្ឌិតដែលត្រូវបានតែងតាំងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលតែងតែផ្ដល់កិច្ចសហការជាមួយអង្គការសហប្រជាជាតិនាពេលកន្លងមកនេះក្នុងជំនួបនោះដែរអ្នកសម្របសម្រួលអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាក៏បានគូបញ្ជាក់ជូនឯកឧត្តមអភិសន្តិបណ្ឌិតសសុខាថាអង្គការសហប្រជាជាតិក្នុងការគាំទ្រចំពោះរាជរដ្ឋាភិបាលកម្ពុជាដើម្បីសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពស្របតាមគោលដៅដែលបានគ្រោងទុកក្រុមហ៊ុនហ៊ូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង